ពឹងលេមកប្រាត់ប្រាត់ចុយចង់ចង់ទៅដែរប៉ុន្តែយើងធ្វើយើងយើងយើងរត់ត្រឡប់ហើយយើងទៅ ញញឹមដល់សាច់ចំហ បើចាប់ដើមមានតែលួនចង់រួចរៀង ថ្ងៃរៀង រៀងនៅក្មេងឆ្លើយចាស់វាយហើយ បាយអស់ពីពីពីក្នុងខ្លួនដែរ អស់តែប៉ុន្តែពេលឃើញស្អីស្អីចង់ណាត់ដែរទៅឃើញខ្ញុំទៅអាគាត់នៅឃើញថាថារបៀបយើងមើលមើលស្រាលយើងអីណានេះដែរដែរដែរអាពេលពេលវាយខ្យល់គេវាយអឿធ្វើអារបៀបថាមនុស្សឆ្លើយឃើញចាស់មានគ្រប់មានអីនេះចាស់ឯងគ្រប់ចាស់វាយហើយ អូចឹងអានោះបាយតួបដ ாய் វាយតួ ចាប់បងពាក់មីឥឡូវដល់ពូណាងម្ដងពូណាង ពូណាងុយដេ តាញឹលញឹលឥឡូវយើងដល់ទៅតាញឹលញឹលញឹលវិញ តាញឹលញឹល ពូណាងឃើញសង្វៀនអញ្ចឹងចាអារម្មណ៍រំភើបខ្លាំងមើលមើលឃើញស្អាតសង្វៀន អារម្មណ៍ឃើញចង់ប្រកួត ណាចង់ប្រកួតដែរមើលដើរជុំវិញមកជុំមើលបង្ហាញបងប្អូនតិចមើលដើរដើរដើរជុំវិញសង្វៀន តែឥឡូវពងគេតាក់ទងទៅក្រៅដែរ ហាទៅដើរទៅណា kick boxing នៅដូចជាប្រទេសឥណ្ឌាទៅអី ទៅឥណ្ឌាទៅឥណ្ឌាចេះឥណ្ឌាអត់ នេះអត់មិន អត់មិន ត្រូវញុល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 អ្នកចេញទឹកចេញទៅក្រៅហេឃើញទេហេ អឺអីគេពូណាងនិយាយមួយខ្ញុំហ៎ក្មេងចំចាំងមើលងាយចាស់ អត់ទេថ្ងៃមុនអាខឹងមែនតើ ខឹងហ៎ ខឹងថាព្រមសំណាងខ្ញុំស្គាល់ច្បាស់ណាស់ អីគេ ញុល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  អឺ នេះវាយខ្ញុំមែនទេខ្ញុំវាយខ្ញុំវាយម្នាក់ហ្នឹងខ្ញុំវាយម្នាក់ហ្នឹងក៏ខ្ទេចហើយដូចដូចខ្ញុំផ្ទះភ្លៀងមួយចំនួនទូចតែប្រហែលជា1 2 3នាក់ឯងតែថាវាយកាត់នេះពូណាងញុលញុលនឹងដូចផ្ទះភ្លៀងគាត់ផ្លាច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 ់យេតែមានទេតែតែចំនួនទូចបំផុតមិនតិចទេ តែចង់និយាយចេះអូននឹងមិនដែរ បាទ អូននឹងមិនដែរថ្ងៃនោះ អូនហ្នឹង រៀ រៀន នដូចដូចដូចនិយាយអត់ អើម៉ែអើយលេងមកដល់ហ្មងគាត់គាត់ឈរយើងហ្មងគាត់យើងទាត់ពឹងលេងមកប្រាត់ប្រាត់ចុយចង់ចង់ទៅដែរប៉ុន្តែយើងធ្វើយើងយើងយើងរត់ត្រឡប់ហើយយើងទៅ ញញឹមដល់សាច់ចំហ មិនចង់ស្លាប់របស់គេដែរ នេះម៉ែគេឮថាសកលហើយមេដៃមាសនេះទៀតណាម្ចាស់មេដៃមាសដូចស៊ីហ្គេមទៀត តែពេលវាយចប់ បើចាប់ដើមមានតែលួនចង់រួចរៀង ថ្ងៃរៀង រៀងនៅក្មេងឆ្លើយចាស់វាយហើយ ថ្ងៃនោះថ្ងៃនោះអឺពេលដែលពេលដែលពូណាងវាយពូណាងវាយអស់ពីពីពីក្នុងខ្លួនដែរ អស់តែប៉ុន្តែពេលឃើញស្អីស្អីចង់ណាត់ដែរទៅឃើញខ្ញុំទៅអាគាត់នៅឃើញថាថារបៀបយើងមើលមើលស្រាលយើងអីណានេះដែរដែរដែរអាពេលពេលវាយខ្យល់គេវាយអឿធ្វើអារបៀបថាមនុស្សឆ្លើយឃើញចាស់មានគ្រប់មានអីនេះចាស់ឯងគ្រប់ចាស់វាយហើយ អូចឹងអានោះបាយតួបដ ாய் វាយតួ ចង់ផ្ដាច់អត់ពេលហ្នឹង អឺចង់ផ្ដាច់ដែរប៉ុន្តែគាត់ណាអូស៊ូដែរវាយអត់ទៅស៊ូស៊ូខ្លាំងប៉ុន្តែពេលចោះមកបានដឹងថាគាត់ទ្រោមខ្លាំងណា គាត់ព្រមខ្លាំង បាទ បាយដឹងមិនបងថមីប្រាប់ខ្ញុំថាអាអូនហ្នឹងស៊ីនណា ស៊ីន បាទស៊ីនហើយម្ចាស់ខ្សែក្រវ៉ាត់ WC ទៀតអត់ហាត់នៅតែលពីហោះមកណាហោះមកពីគាត់ស៊ីនហ្មង បាទ បាទចុះបើគាត់ចង់សងសឹក បើកផ្លូវឲ្យសងសឹក បើផ្លូវសងសឹក បាទហើយបើកផ្លូវខ្ញុំជឿថាមកភាសានេះបែបមិនឆ្លើយទៀតទេ ស្គាល់ច្បាស់ហើយក៏សងសងសឹកភាសានេះក៏ក៏អត់ហ៊ាននៅចិត្តដែរស្រួលវាយរត់វាយរត់ទៀត តាញឹលញឹល ដែលខ្លាចតាហើយប៉ុន្តែខ្ញុំអត់អត់អត់ដែលឃើញកីឡាករណាដែលវាយជាមួយខ្ញុំហើយសុំសងសឹកឲ្យឆ្នាំមើលសឹងសឹងរៀង រៀងហ៎ បាទ តាញឹលញឹលញឹលដល់កម្រិតដែរ យល់លឹងបើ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 ភាសាទាត់គឺទាត់ប៉ាប់ប៉ាប់គេល្អមើលតែបើតែញញល់ដូចដូចរឿងចិត្តគេថាវាយពឹងមិនមែនមិនមែនមិនឈឺពីមុខក៏ឈឺអាអារឿងអាបាត់ដៃថាប៉ាំងនៅអាក្រោយខ្នង អូបាត់ដៃរំលាយឆ្អឹង អាហ្នឹងអាហ្នឹងគេថាម៉ាំងយើងមិនមែនទាត់ដៃដូចពួកគាត់ទេពឹបពឹបតែយករបៀបដូចសត្វតម្រៃហ្នឹងវារក្សាចំហតែគាត់លំនឹងដល់ពេលវាចេញ